ូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះសូមមកតាមដានព័ត៌មានថ្មីៗចំនួន2សម្រាប់ព័ត៌មានដំបូងតាក់ទងទៅនឹងស្រីស្រស់សៀនយូប៊ីនបន្តបដិសេធស្នេហ៍ជាមួយខាត់វៃហាំងថ្មីៗនេះស្រាប់តែស្រីស្រស់ដែលជាតារាសម្ដែងរលកក្រោយកញ្ញាសៀនយូប៊ីនមកបង្ហោះសាររៀបរាប់ពីភាពអត់ធ្មត់ដ៏យូរអង្វែងនៃសម្ព័ន្ធភាពនិងបុរសសង្ហាម្នាក់ដែលប្រិយមិត្តអាចដឹងរួចទៅហើយនោះគឺលោកខាត់វៃហាំងបង្កការភ្ញាក់ផ្អើលសារជាថ្មីដោយមានអមរូបនាងឈោអោបស្មាទៀតផងស្រីស្រស់សម្រស់បានវ័យ23ឆ្នាំមានស្រុកកំណើតជាអ្នកស្រុកកោះធំខេត្តកណ្ដាលដែលជាម្ចាស់ជ័យលេភីនិងជាម្ចាស់ពាន Fresh Girl and Boy ចំណាត់ថ្នាក់លេខ1ឆ្នាំ2014កញ្ញាសិនយូប៊ីនបានបង្ហោះសារថា5ឆ្នាំនៅលើវិថីមួយនេះដើរឆ្លងកាត់រឿងក្តៅត្រជាក់ជាច្រើនចុងក្រោយនៅតែជាសសរដ៏រឹងមាំមួយដែលតែងតែឲ្យខ្ញុំផ្អែកមិនថាពេលកើតទុក្ខឬសោកអរគុណដែលទ្រាំជាមួយនឹងកប៉ាល់ភ្លើងមួយនេះបានយូរយ៉ាងនេះក្រោយពីបានឃើញសារមួយនោះក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងម្ដងទៀតពីមជ្ឈដ្ឋាននៃមហាជនដែលបានតាមដានអំពីជីវិតឯកជនរបស់កញ្ញាសិនយូប៊ីនគណៈដែលគេក៏ឧស្សាហ៍ឃើញនាងនិងលោកខាត់វៃហាំងបណ្ដាលគ្នាសឹងតែគ្រប់កម្មវិធីនិងតែងតែបង្ហាញនូវភាពស្និទ្ធស្នាលលើសពីមិត្តធម្មតានោះតែជារឿយៗនាងតែងតែបដិសេធសម្ព័ន្ធភាពស្នេហ៍រវាងខ្លួននិងកំឡោះសង្ហាខាត់វៃហាំងបើទោះបីជាយ៉ាងណាក៏មិនមានការបកស្រាយពីតារាស្រីដែលបានឈ្នះពានតារាសម្ដែងឆ្នើមប្រចាំព្រឹត្តិការណ៍មហោស្រពភាពយន្តលើកទី5កាលពីឆ្នាំ2017កន្លងមកនោះឡើយដោយសារនាងជាប់រវល់ថតកុនរឿងភាគថ្មីឲ្យប៉ុស្តិ៍ទូរទស្សន៍ PNN ដែលមានចំណងជើងថានិស័យស្នេហ៍នាងកៅមនោរានេះបើតាមសម្ដីអះអាងពីកញ្ញាលក្ខណាដែលជាជំនួយការរបស់កញ្ញាសិនយូប៊ីនផ្ទាល់កញ្ញាលក្ខណាក៏បានបញ្ជាក់ឲ្យដឹងខ្លះៗអំពីមន្ទិលសង្ស័យរបស់មហាជនពាក់ព័ន្ធទៅនឹងសម្ព័ន្ធភាពរវាងកញ្ញាសិនយូប៊ីននិងលោកខាត់វៃហាងដែរដូចដែលធ្លាប់បានជម្រាបកាលពីមុនអញ្ចឹងថារវាងកញ្ញាសិនយូប៊ីននិងលោកខាត់វៃហាងនោះគឺពួកគាត់មានទំនាក់ទំនងជាមិត្តភក្តិនៅក្នុងសិល្បៈប៉ុណ្ណោះនេះបើយោងតាមនាងខ្ញុំបានដឹងតាមរយៈសារដែលបងបានលើកឡើងខាងលើនោះគណៈដែលសួរបញ្ជាក់បន្ថែមអំពីចុះមើលពួកគេគឺគ្រាន់តែជាមិត្តធម្មតានៅក្នុងសិល្បៈនោះហេតុអីលើកនេះនាងហាក់ដូចជាបង្ហោះសារបែបសារភាពការពិតនៃចំណងស្នេហ៍ដ៏យូរអង្វែងដូច្នេះជំនួយការផ្ទាល់កញ្ញាសិនយូប៊ីនរូបនេះក៏បានបន្តថាសម្រាប់មហាជនយល់យ៉ាងណាខ្ញុំអត់ដឹងទេចំពោះសារចុងក្រោយនោះតែចំពោះគ្រូខ្ញុំក្នុងនាមជាជំនួយការផ្ទាល់របស់គាត់គឺគាត់ចង់សម្ដៅទៅលើដំណើរការនៃការធ្វើការងារសិល្បៈជាមួយនឹងលោកខាត់វៃហាំងគឺអស់រយៈពេលជាង5ឆ្នាំនេះឯងมันមានរឿងស្នេហាអ្វីទេបើទោះបីជាទៅតែប្រឡូកចូលក្នុងវិស័យសិល្បៈសម្ដែងភាពយន្តបានប្រមាណជិត4ឆ្នាំតែស្រីស្រស់ដែលគ្មានសាច់ញាតិជាអ្នកសិល្បៈសោះនោះហើយនាងក៏ជាកូនច្បងនៅក្នុងគ្រួសារមួយដែលមានបងប្អូន3នាក់ខណៈដែលឪពុកម្ដាយជាមន្ត្រីរាជការតែ
ានរិស័យខ្ពស់ខ្លាំងណាស់នៅក្នុងទីផ្សារថតកុនរឿងភាគនិងរឿងដុំដោយឆ្នាំ2018នេះកញ្ញាសៀនយូប៊ីនត្រូវបានផលិតកម្ម4កក់ទុករូបនាងថតកុនភាគឲ្យគេជាបន្តបន្ទាប់ចាប្រិមិត្តទស្សនិកជន31ឃ្លាបើសិនជាមើលមួយផ្លែតអាចនឹងចាត់ទុកថាជារឿងស្នេហាផងដែរដែលលោកខាត់វៃហាំងនៅក្បែរជាមួយនឹងកញ្ញាសៀនយូប៊ីនរហូតទៅដល់5ឆ្នាំបើទោះបីជាកញ្ញាសិនយុបៀនថាខ្លួនគាត់ដូចជាកប៉ាល់ភ្លើងក៏លោកខាត់វៃហាំងអាចទ្រាំបានប៉ុន្តែសារនោះតាមអ្នកគ្រប់គ្រងឬក៏អ្នកចាត់ការទូទៅរបស់កញ្ញាសិនយុបៀនថាគ្រាន់តែជាសារមួយដែលសំដៅទៅលើការងារសិល្បៈប៉ុណ្ណោះសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់ឥឡូវមកតាមដានព័ត៌មានបន្តលោកឆៃវរៈយុទ្ធបង្ហាញសាច់ដុំកង់កង់ធ្វើឲ្យអ្នកគ្រប់គ្រងបោះពាក្យសម្ដីខ្លះខ្លះដែរក្នុងមួយរយៈពេលចុងក្រោយនេះតារាចម្រៀងសម្លេងធ្ងន់លោកឆៃវរៈយុទ្ធបានប្រឹងប្រែងហាត់ប្រាណមិនសូវលុះថ្ងៃនោះទេដើម្បីទទួលបានសាច់ដុំមើលទៅកាន់តែស្រស់សង្ហានិងជាពិសេសឲ្យស៊ីជាមួយនឹងបទចម្រៀងមួយបទដែលទើបនឹងចេញថ្មីថ្មីរបស់លោកក្រោមចំណងជើងថាមុនស្នេហ៍បរោះសាច់ដុំលោកឆៃវរៈយុទ្ធបានបង្ហោះរូបថតបង្ហាញអំពីសាច់ដុំហាប់ណែនរបស់ខ្លួននៅលើបណ្ដាញសង្គមជាច្រើនសន្លឹករំលេចនៅរូបរាងកាន់តែស្រស់សង្ហាទ្វេដងមានសុភាពនារីមិនតិចអ្នកនោះទេដែលបាក់ចិត្តលងស្នេហ៍តារាចម្រៀងរូបនេះក្រោយគេបង្ហាញសាច់ដុំកង់កង់ដែលមើលទៅមាំទាំនិងសង្ហាគួរឲ្យខ្នាញ់បន្ថែមពីការបង្ហោះរូបសម្ដែងរូបរាងកាយដ៏ស្រស់សង្ហាជាមួយនឹងសាច់ដុំមាំតារាចម្រៀងឆៃវរៈយុទ្ធក៏បានបង្ហើបសួរអំពីទឹកចិត្តអ្នកគ្រប់គ្រងរបស់ខ្លួនថាខ្លួនគួរតែខំប្រឹងហាត់យកសាច់ដុំបន្ថែមទៀតឬក៏ប៉ុណ្ណេះហើយស្អាតសមល្មមត្រូវការមតិយោបល់ពីប្រិយមិត្តគួរតែប៉ុណ្ណឹងឬក៏បន្តងាកទៅយោបល់ទស្សនិកជនក៏ដូចជាអ្នកគ្រប់គ្រងរបស់លោកឆៃវរៈយុទ្ធវិញគឺអ្នកខ្លះជំរុញឲ្យលោកប្រឹងហាត់បន្តទៀតប៉ុន្តែអ្នកគាំទ្រខ្លះទៀតក៏បញ្ចេញមតិយោបល់ថាប៉ុណ្ណឹងបានហើយសមល្មមគ្រប់គ្រាន់ហើយស្អាតយ៉ាងណាមិញមតិរបស់អ្នកគាំទ្រខ្លះបានបោះពាក្យសម្ដីសរសើរមិនដាច់ពីមាត់ថាលយនិងសាច់ដុំស្អាតកប់តែម្ដងចាប្រិយមិត្តទស្សនិកជនចាបុរសដែលមានសាច់ដុំគេហៅថាសាច់ភេកនៅក្បាលពោះនឹងគឺជាចាសាច់ដែលតាក់ទាញបំផុតហើយគឺតាក់ទាញទាំងនារីនិងតាក់ទាញសម្រាប់ខ្លួនឯងចាដោយសារតែរាងស្លីមស្រស់សង្ហាផងដែរដែលមើលទៅស្លៀកពាក់អីក៏សមចាដោយលោកឆៃវរៈយុទ្ធចឹងខំហាត់ប្រាណរហូតបានចាសាច់6កង់ផងដែរចាសាច់សិចភេកនោះចាពិតជាស្រស់សង្ហាមែនតែនលើកសម្រស់របស់គាត់កាន់តែសង្ហាមួយកម្រិតទៀតសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាជួបគ្នានៅវីដេអូព័ត៌មានក្រោយៗទៀត